ប៉ុណ្ណាជិត20នាក់ហើយព័ត៌មានថ្មីថ្មីនេះឥឡូវនេះគាត់ប្រកាសរកក្រុមរួម100នាក់បន្ថែមទៀតចាអូចាប់អារម្មណ៍អត់បាទហ្នឹងហើយចាប់អារម្មណ៍បាទយើងអាចរកការងារហ្នឹងបន្ថែមទៅដោយសារអីបងឯងជាក្រុមរួមគាត់ទីកសេបាទហ្នឹងហើយចាទីកអញ្ចឹងពេលខ្លះយើងនិយាយហើយចង់មានចកេះរួមបាទយើងរត់ទៅរងឲ្យគាត់ទៅរួមទៀតណាចានេះល្អក្រុមរួមគាត់សិស្សសិស្សសាលាគាត់អាចរកចំណូលបានពីថ្ងៃសម្រាប់ពីការសិក្សាថ្ងៃចុងសប្តាហ៍អញ្ចឹងជាពិសេសគាត់ហ៊ានឲ្យតម្លៃខ្លួនខ្ពស់ទៀតណាអូខ្ពស់ណាស់បងប្អូនខ្ពស់ណាស់ណាខ្ញុំឮខ្ញុំឮថារួមមួយថ្ងៃចិញ្ចឹមខ្លួនឯងមកមួយឆ្នាំអូចេះតែមានមកបងរ៉ាស៊ីអូខេបងប្អូនចង់ជួបគាត់អត់ចង់អត់ជប់នេះចង់ជួបជាមួយកពូតារាជំនាញណាអ្នកណាគេរួមអត់អរគុណហូលីលីប៊ូBye.
គុណច្រើនអរគុណថ្ងៃនេះស្រីទៀតសូមស្រីទៅបើថ្ងៃទៀតទេការស្លៀកពាក់បែបនេះគឺគ្មានទេទេពិបាកខ្លាំងណាស់ឃើញថាហ្មងសោកលឺយើងខ្ញុំទៀតបើស្រីពេកទៅដើរខ្លួននេះចង់អៀនលើកផងអីផងខ្ទប់ផងអីផងបាក់វេទនាស្លៀកខោស្រួលខ្លួនផាំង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 ចឹងហ្មងយ៉ាងឲ្យបត់មិញហ្នឹងចំណងជើងល្អឡប់ឡប់តែបងស្រឡាញ់ទោះស្គាល់ខ្លួនឯងអញ្ចឹងវត្តបន្តទៀតរៀងសែតតិចយ៉ាប់យ៉ាប់បាយមីស្រឡាញ់នេះភ័យហើយភ័យតាមអូខេនេះបន្តទៀតផ្លូវ2បងមិនដែលយល់ពីអូនក៏ព្រឿងកន្លងដែលអូនបានធ្វើតាមមានថ្ងៃណាដែលបងធ្លាប់ស្រឡាញ់អូនទេពីមានបងជាសង្សារអូនក៏ឯកាជាពេលទំនេតាមានដឹងទេថាអូននឹងបងរាល់ថ្ងៃគ្រប់ពេលដែលបងមិនខ្វល់ពីអូនអូនតែងក៏ហងខ្លួនឯងរាល់ថ្ងៃថារួមប្រថ្លៃបងមិនមានអ្នកណាទេ
វិធានាចិត្តរំទេបងបើមើលខ្ញុំសោចរហូតទុកខ្ញុំជាអ្វីហើយប្រាប់តែសុំថតចឹងមកនេះសុំចិត្តចិត្តខ្លាចកង់វិញគ្រូថ្លៃមកអូខេអរគុណច្រើនណាអរគុណជាពិសេសអរគុណមែនតើឥឡូវនេះរីករាយបន្តទៀតចា What's up?Tony on the beat. Yeah, I'm just still me. It's probably me. Yeah, I'm just still me. It's probably me. Chum nơi tay chí hồng. Còn tay mình đốt mụn. Hãy chưa mất chất tôn. Để nhé bạn hết lại. Chum nghĩ nó rõm nâng nặng nâng liền cầm bụng thật lẹ mơ. Sắp đèn lại cầm bụng thật hay rốt con đằng lại chớ. Chờ hà mặt quay chứ con chỉ ra đây tao đi chiếc chiếc. Thầy tay đẹp là bàn chanh về ai nơi trong cả mây tiếc.Nơi chẳng tay ta sang thằng chơi yêu. Hỏi kết là nơi chẳng chạy vì chồng chồng ra.
កាត់70កាត់70មិញចូលខុសកាឡាទីគេម៉ាត់ធំត្រូវរបស់គេពណ៌សអ្នកជំនាញនៅកណ្ដាលអដែនសើចូលទៅនឹងកាត់70អ្នកណានេះគេហ្នឹងដឹងខ្លួនកាត់70 Let's go All about the time back